អស់គ្នាទាំងមើលប្រុងសម្រាប់ប្រុងប្រុងព្រៀបគោរពព្រះរូបព្រះបាទជ័យព្រះមន្តទី7គោរពប្រុងព្រៀបគោរពអ្នកគ្រូអ្នកគ្រូនិងសាស្ត្រាចារ្យគោរពប្រុងព្រៀបគោរពតំជាតិនៃព្រះជាណាចក្រកម្ពុជាគោរព